សូមកញ្ញាសុកសុភាពសហស្ថាបនិករបស់ក្រុមហ៊ុនហេងគៀចា៎នាងខ្ញុំសូមគោរពព្រះធរានុធរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈសូមគោរពគណៈអធិបតីក៏ដូចជាអង្គពិធីទាំងមូលជាទីគោរពថ្ងៃនេះនាងខ្ញុំឈ្មោះសុកសុភាពគឺជាសហស្ថាបនិកនៃក្រុមហ៊ុនហេងគៀ Import Export ដែលផ្គត់ផ្គង់នៅសម្បុកវិជ្ជាកម្មដែលធ្វើការចិញ្ចឹមខ្លួនឯងផ្ទាល់និងរហូតធ្វើខ្លាយទៅជាផលិតផលសម្រេចដែលយកមកផ្គត់ផ្គង់ដល់ប្រជាជនកម្ពុជាក៏ដូចជាអតិថិជនបរទេសជាច្រើននៅតំបន់អាស៊ានចិនអនុញ្ញាតឲ្យនាងខ្ញុំធ្វើការបកស្រាយអំពីប្រវត្តិនៃអាជីវកម្មបន្តិចគឺអាជីវកម្មមួយនេះត្រូវបានបង្កើតឡើងតាំងពីឆ្នាំ2006ដោយលោកឪពុករបស់ខ្ញុំឈ្មោះថាសុកគានិងអ្នកម្ដាយរបស់ខ្ញុំឈ្មោះថាកែវហេងហើយដែលពេលនោះអាជីវកម្មនេះគឺជាអាជីវកម្មបែបគ្រួសារសុទ្ធសាធហើយអ្នកដែលជាជនបង្គោលគឺសមាជិកគ្រួសារទាំងមូលហើយក៏ជាប្រតិបត្តិករនៅក្នុងអាជីវកម្មនោះដែរបើទោះបីយ៉ាងណាក៏ដោយកត្តាវប្បធម៌ប្រពៃណីជំនឿសាសនានៃបណ្ដាប្រទេសនានាលើពិភពលោកនិងនិយាយដោយឡែកប្រទេសកម្ពុជាវាហាក់ដូចជាដាក់សម្ពាធចំពោះកូនស្រីបន្តិចដែលជាការចេះឥទ្ធិពលផ្ទាល់សម្រាប់ក្រុមគ្រួសារនីមួយៗចំពោះកូនស្រីដោយនិយាយថាកូនស្រីគឺជាភាគីដែលងាយរងគ្រោះនិងងាយទទួលនឹងការរំលោភបំពានក៏ដូចជាប៉ះពាល់នៅសេចក្តីថ្លៃថ្នូរនៅពេលដែលខ្លួនឯងធ្វើដំណើរទៅទីឆ្ងាយឬមួយក៏ជួបជាមួយនឹងអតិថិជនដែលជាបរិសុទ្ធជាដើមដែលនេះគឺជារនាំងឥតស្រមោលមួយសម្រាប់កូនស្រីបើទោះបីជាយ៉ាងណាក៏ដោយវាដោយសារតែការបារម្ភការភ័យខ្លាចនិងការគិតគូរយ៉ាងជ្រាលជ្រៅអំពីសុវត្ថិភាពនិងសេចក្តីថ្លៃថ្នូររបស់កូនស្រីដូច្នេះហើយនាងខ្ញុំគឺជាកូនស្រីនៃអ្នកជំនួយម្នាក់ប៉ុន្តែមិនដែលចង់ខ្លាយជាអ្នកជំនួយឡើយប៉ុន្តែហេតុអ្វីថ្ងៃនេះខ្ញុំទទួលបាននៅទួលនីតិមួយនេះហើយមិនត្រឹមតែទទួលនីតិមួយនេះទេប៉ុន្តែខ្ញុំអាចផ្លាស់ប្ដូរនៅរបត់នៃអាជីវកម្មបែបគ្រួសារសុទ្ធសាធទៅជាបែប professional ដែលមានលក្ខណៈប្រសើរជាងមុនហើយខ្ញុំបានទន្ទឹមនឹងនេះខ្ញុំបានជួយលើកកម្ពស់ក៏ដូចជាលើកនៅភាពថ្លៃថ្នូរនិងតម្លៃសម្រាប់ស្ត្រីជាច្រើនពីព្រោះថាបុគ្គលិករបស់ខ្ញុំ 90% គឺជាស្ត្រីរាប់បញ្ចូលទាំងស្ត្រីដែលមានកម្លាំងពលកម្មគ្រប់គ្រាន់ស្ត្រីមានផ្ទៃពោះស្ត្រីដែលមានកូននៅតូចក៏ដូចជាស្ត្រីដែលពុំមានកាយសម្បត្តិគ្រប់គ្រាន់ហើយទោះបីជាគាត់មិនមានការសិក្សាបានខ្ពស់ឬមិនមានជំនាញក៏ដោយប៉ុន្តែអ្វីដែលខ្ញុំត្រូវការពីគាត់គឺបេះដូងនិងឆន្ទៈហើយផលមួយទៀតដែលជំរុញឲ្យខ្ញុំបានខ្លាយទៅជាបច្ចុប្បន្ននេះគឺឪពុករបស់ខ្ញុំបានលាចាកលោកដោយមិនបានបន្សល់ទុកនៅពាក្យបណ្ដាំអ្វីទាំងអស់ដែលនេះវាជះឥទ្ធិពលយ៉ាងខ្លាំងបំផុតចំពោះអាជីវកម្មក៏ដូចជាគ្រួសារទាំងមូលដូច្នេះខ្ញុំគិតថាអ្វីត្បិតតែយើងមិនអាចផ្លាស់ប្ដូរនៅផ្នែកគំនិតរបស់អ្នកជំនាន់មុនទាំងស្រុងក៏ដោយប៉ុន្តែពេលវេលានឹងអាចធ្វើឲ្យយើងអាចកែប្រែនៅអ្វីដែលជាការគិតរបស់គាត់ស្របទៅតាមអ្វីដែលជាសមិទ្ធផលដែលយើងបង្ហាញឲ្យគាត់ឃើញថាយើងពិតជាអាចធ្វើបានរយៈពេលមួយឆ្នាំក្រោយខ្ញុំបានដើរតួនាទីជាកូនស្រីផងជាកូនប្រុសផងដោយពេលថ្ងៃខ្ញុំធ្វើការងារផ្ទះហើយនឹងជួយនៅការងារមុខរបររបស់ក្រុមគ្រួសារដូចធម្មតាប៉ុន្តែពេលយកខ្ញុំបានដើរតួនាទីជាកូនប្រុសគឺដើរទៅរៀនតាមសាលាផ្សេងៗនៅបណ្ដាប្រទេសនានាក៏ដូចជាបានទៅជួបអ្នកអតិថិជនទាំងឡាយនៅតំបន់អាស៊ានចិនតាមរយៈមេឌៀគឺខ្ញុំធ្វើការពីចម្ងាយបន្ទាប់មក2ឆ្នាំគត់នៅថ្ងៃខែដដែលគឺថ្ងៃទី29កក្កដាឆ្នាំ2014ខ្ញុំបានសម្រេចចិត្តរួមទុនជាមួយនឹងបងស្រី3នាក់បង្កើតជាក្រុមហ៊ុនមួយនេះដែលដាក់ឈ្មោះថាហេងគៀ Import Export គឺជាឈ្មោះរបស់លោកឪពុកអ្នកម្ដាយខ្ញុំដើម្បីបង្ហាញជាសក្ខីភាពថាខ្ញុំនឹងបន្តនៅកេរមរតកនេះហើយមិនមែនតែជំនាន់ខ្ញុំទេប៉ុន្តែនឹងតទៅជំនាន់ក្រោយៗទៀតព្រោះខ្ញុំគឺជាអ្នកបន្តវេនពីគាត់ហើយខ្ញុំ70ឆ្នាំទៀតមិនអាចមានសុខភាពឈរនៅទីនេះទៀតទេដូច្នេះខ្ញុំពិតជាត្រូវការអ្នកបន្តវេនមួយទៀតប៉ុន្តែមុននឹងមានអ្នកបន្តវេនតើអ្នកណាគឺជាអ្នកទី1ដែលត្រូវឈរនៅទីនេះ
អ្វីដែលខ្ញុំបានប្រើប្រាស់ក្នុងការកែប្រែនេះគឺប្រើប្រាស់នៅមនោសញ្ចេតនាបូករួមទៅនឹងចំណេះដឹងជំនាញនិងបទពិសោធន៍អ្វីដែលខ្ញុំធ្លាប់មានគឺមាន4ចំណុចទី1គឺត្រូវសួរខ្លួនឯងសិនថាតើអ្វីដែលយើងចង់ធ្វើនោះជាចំណងចំណូលចិត្តរបស់យើងឬទេបើចម្លើយឆ្លើយថា yes សូមចូលដល់ចំណុចទី2គឺថាតើផលិតផលឬសេវាកម្មរបស់យើងនេះអាចជួយដោះស្រាយបញ្ហាដល់មនុស្សជាតិក៏ដូចជាសង្គមជាតិឬទេបើឆ្លើយថា yes ទៀតចូលដល់ចំណុចទី3គឺចាប់ផ្ដើមធ្វើការវិនិយោគលើខ្លួនឯងទៅលើចំណេះដឹងជំនាញនិងបទពិសោធន៍ចំណុចទី4នៅពេលដែលអ្វីគិតថាគ្រប់គ្រាន់ហើយគឺចាប់ផ្ដើមវិនិយោគទៅលើអាជីវកម្មយើងមិនអាចទុកមិនឲ្យមានឧបសគ្គកើតឡើងទេប៉ុន្តែយើងអាចធ្វើយ៉ាងណាស្វែងរកដំណោះស្រាយជុំវិញឧបសគ្គទាំងនោះសារចុងក្រោយដែលនាងខ្ញុំសូមធ្វើការចែករំលែកជូនដល់អង្គពិធីទាំងមូលជាពិសេសសម្រាប់ស្ត្រីវ័យក្មេងកម្ពុជាដែលជាសារដែលខ្ញុំតែងតែលើកទឹកចិត្តខ្លួនឯងជានិច្ចថាដរាបណាយើងនៅមានក្តីសង្ឃឹមនិងក្តីស្រមៃមិនថាឧបសគ្គកើតឡើងច្រើនប៉ុណ្ណាទេយើងនឹងអាចយកឈ្នះវានៅថ្ងៃណាមួយមិនខានចាសសូមអរគុណចាសសូមអរគុណដល់កញ្ញាសុខសភាពសហស្ថាបនិករបស់ក្រុមហ៊ុនហេងគីដើម្បីមកតំណាងភាព